bà lực rùm hai chúng xôm anh nhạt group chủ nghiệp xuống đó lúc nè sai cho thay mà đòn tiền đó bà mình ní nhung bàn lại mà đòn rồi thấy bà chẳng tới miền thành hà mà chùm luôn co vì đặt lại từ mình lời ní mà lại mà đòn tiền chẳng bong phôn con không mui thằng lái để bàn khơi nơi video ní xôm lúc nè cùng ông rầm lớn xôm lúc nè chui xe nơi video ní hỏi bàn cục cục ní vì pro lực rùm hai chúng nâng tua tía nơi chỗ chế ta để xây đầm bay chùm riệp chút lúc nè thả ta nơi trong khai tổ lá cho năm pi pon mà phải pram ní thì xây na khắc đại làng bà cho năm na khắc đại làng khắc nơi trong khai tổ lá khai đọc ní chẳng bong phôn con không mui thằng ọt ní cầm pungแต่ตงรองจำไม่ท่าในจงคายโตลานี้เมียนชนำเราบอกบองโอนได้หรืออดบ่มันเมียนชนำเยอะก็เมียนชนำโกนใจเมียนชนำกรมครูซาเราบอกเยอะในครองหนึ่งได้จังบองโอนโกนขโมยต่างออกนี้ได้กำปงตามตามตัวสนะโซมบองโอนโกนขโมยต่างออกจำสลับต่างออกนี้บองโอนนะป่ะไงนี่ไงมาเพย์บุญขายโตลาชนำปีปอนมาเพย์พรำจังvì nơi sau bấm ngày tiếp đặt khai cho đào khai mấy cứ khai với chế cảจังnơi cầm lòng pel bấm ngày ní cứ miền nam mui chủng luôn đại chỉ cầm pool nam đại đi xây làng khang nơi lừa top bác bà nơi lừa cầm pool tà làngจังมันดังทำยินชนำนาคราเตได้ดีใส่ลายให้บัสันเชียบองโอนกงขโมยได้กับป้องตามตัวสนะปียมไลประมาณในตีมนุษย์ไปให้เชียบองโอนกงขโมยดังไงบ่ายจังยมสมอบอซาเตอร์สมัยชนำตีมวยบ่ายชนำตีมวยคือชนำจูดบองโอนนะบ่าเนี่ยในการชนำจูดคือเชียกับปูชนำได้ดีใส่ลายคลั่งในจงขายตัวล้าชนำปีปอนมาไพ่พรามนี่จังลูกเนี่ยในการแชมป์ชุดเล็กสำนักเราบอกพ้นคือเล็กบูน130 ปีจำในปอสำนักคือปอสลักเชอร์หรือปอเขียวบอกพ้นนะบ่าปอสลักเชอร์หรือปอเขียวจังบอกพ้นเนี่ยในการแชมป์ชุดของมันในเล็กสำนักเล็กบูน130 ปีจำในปอสำนักคือปอสลักเชอร์นั่นจีปอเลียบปอสำนักปอเฮยบอกลูกเนี่ยลูกเนี่ยในการในแชมป์ชุดลูกเนี่ยนะบ่าจับปีไงนี้เราโฮดบอลดัดคายบ่าเราหดดัดคายเราหดดัดคายคายตัวลานนั่นคือเรียใส่บอลลูกเนี่ยลานคลังจังโซบองโอนในการในชนำจูดแต่งอ้อสบายจัดหอยริเรียปีโพธาเป็นเดลือถัดชนำจูดเรียใส่ลานนะโซใบแต่ขยมลูกรูมหาจุ้มเจียนเนี่ยตัวเตี้ยเจียนเนี่ยกุ้นก็ขยมลงเพิ่มก็ขยมสบายริเรียตัวใบเจียนชนำนั่นก็เหม็นเจียนชนำยงกว่าดาวให้ได้บันยงลงเพิ่มให้ได้บันเจียนขยมริเรียโดยซาระยะเป็นมาระยะจงข่อยนี้เนี่ยในการทำชุดคือเรียใส่มันตอนละอเตบ่าเรียใส่มันละอเตเรียใส่มันซื้อลายเตคือแทะวิเฉินเชียงลายเราไปอ่านเลยนักบานจูบเรียใส่ลายนั่นคือให้ก็ริเรียสำหรับเนี่ยการทำชุดบ่าเพราะถ้าเนี่ยในการทำชุดชีวิตบอกว่าก็คือมาระยะไปจงกรอยนี้ก็ท่ามันได้จูบซกอะวิจูบแต่ตุกวิจูบแต่ปัญหาวิจูบแต่เรื่องรายวิจูบแต่เรื่องมันละอโจลมอชราเหม็นแต่นะให้ชีวิตเนี่ยในการแชมป์จุดนั่นนะเนี่ยคลากำปงแต่เศร้าเนี่ยคลากำปงแต่หย่อนเยี่ยมเนี่ยคลากำปงแต่สบายเรียนั้นรูปเพียบแต่ลูกเนี่ยบางเคยนั่นคือสัตย์เจียรูปเพียบขังกระไรแต่เนี่ยในการแชมป์จุดต่างๆนั้นส่งแดงใจมาตีตามปฏิขนมเบโดมขนมคลาวขนมปอมัดเนี่ยในการแชมป์จุดนั่นคือจุดกวดได้บองโอนขมิ้นสบายขมิ้นริเรียไอเต้ผู้วิปบ้าปันไตสัวธาเป็นเด็กโคลนไอปบ้าเป็นเด็กโคลนไอเวทเนียนนั่นแหละแต่เมียนเนี่ยนาเกมหมอสัวสตกยืนหรือออดเกมหมอจังดังอมปียืนหรือออดจำลอยชอยทักขมิ้นเต้เนี่ยการแชมป์จุดนั่งนู่ปลุกไม่จีวัดเกเคยยืนแต่เปย์ยืนสบายแต่เกรบยืนเปย์แต่ยืนเมียนเต้ดอกเปย์ยืนกรอคือขมิ้นเนี่ยนะมวยเกมหมอเก็ตไปยืนเนี่ยในการทำชุดบองโอนโกนขโมยถึงดังท่าไปเมียนเกจัดไหนไปขอเกมือเงยหันเลยนั่งมาเนี่ยจิตสกูดได้โดยซาเมียนเกจำจัดไหนขอเกจำจอนเกจำมือเงยนั่งไงบ้านมันเนี่ยเวทเนียยังไม่กระดอยหลุดบ้ายังไม่กระดอยมันได้บัญจังมันได้บังห้างเอาเกเคยติเนี่ยการทำชุดนู่นบ้าสักจัดอย่างเยี่ยมปันไตข้างขนมจิตสกูดเลยให้มันนึกเนี่ยการแชมป์จูดเอาบองโอนไม่จีวัดเธอละอมาหอยดองมาปอนดองมาเมินดองก็เกมเมื่อมันเคยได้ปันไตบ่สันเชียเนี่ยการแชมป์จูดนั่งนะเขาแต่มากระเจาะได้หรือมุ้ยมันตั้งเขาพองก็เกเค
khơi đại hai cây rùm lốp bom piên tiệt chẳng chỉ vật nè cao xem chú đã chập ngày nâng tới sờ lanh khuôn anh ở tràn lẹ băng đầm bay khuôn anh ở tràn công sờ lanh kê công kết vì nè đọt tây khang chiêng khuôn anh phụ hoàng ấy niệm hiên si hiên chọc tê nè cao xem chút bà hiên ăn hiên si hiên chọc tê cứ kết tại vì nè đọt tây kết tại vì kê phần nè khuôn anh ăn hiên chậm nai ăn hiên si ăn khơi nhom pi ca lẹ băng thì chẳng bàn thà nè cao xem chút chỉ vật hoàng ngay nữa á priệp ban đôi chia dương từ chỗ bồn á bà dương từ chỗ bồn hết đó pe cái bạc cát mua nó lục co chỗ bảo pan đi lục kho bảo pan đi trăm tới hết đấy ban mình lưu mua anh nhá chẳng việc miên sầm nang ban kia mưa khơi ông pi ca lẹ băng bao dương thì chẳng mai chỉ vứt nè cao xem chút nâng việc mai cái thà bởi trăm cái vô chất á toa tại thầy đánh đo saka thầy cho bà đột mông mà nâng ban kia vô chất chẳng khi nào vô chất dương tới chẳng chấp ngày nâng tới dương vô chất khuôn dương ở chớn dương sờ lạnh khuôn dương ở tràn hơi dương lép băng đầm bay khuôn dương ở tràn phụ dương lép băng đầm bay kia chạy đấy kem đại lép băng đầm bay dương phòng hay nét để cao xem chú đắp bom ôn không có nhầm gì thỏng á lư thật ra xây lan trong khai nó sờ bài chất nó từng kia từng trong sờ bài bật men bật té bom ôn pay time tiền ứng lục cụ hai chục mấy lần từ trong khai nâng tê lời nâng nè năm pi pon mà pay bầm muối nâng reset nâng mệt mà tới của năm pi pon pay bầm muối nâng năm mà mi chân mà mi nâng trong chút trong mà rồi phía rồi bom ôn pay mẹ nó bom ôn á thì pol trong nâng cứ khang á mình mẹ tôi thế nó bom ôn á bà hồi năm cõi nè cao xem chút đó mẹ trong tích đấy nó trong mà rồi phía rồi chân đường đà cọ đường đà mình là on nâng phủ trong ban này thang cọ hướng đa cọ nâng cứ trôn mà plop sầm ép nè cao xem chút vấn ta bảo bom ôn đắng bảo bom ôn dốt lá bom ôn ở miền ấy pay ở miền ấy pruy ba bom ôn nè cao xem chút từng ở bom ôn tụi bay trong mà rồi phía rồi cả đời tụi bay miễn rương mình lo yang mày cả đời lấy nó này khai đọc nè riết xây lại này chẳng đầm bay ở dương từ tua ban liếp đầm bay ở dương từ tua ban chay nơi nông năm thay năm pi pon pay của môi cầm ao chồng tim môi bom ôn nè cả năm chu từng ở pi lấy tới nó này ba khơi dương của ba ấy khơi dương về tình ấy khơi dương cao tục ấy dương của ba dương về tình ấy dương cao tục cứ đời xa tại dương việc kia vì chất đo pê đầy dương chồng này việc của ba việc kia vì chất đo pê đầy dương chồng này chẳng ít thì pol chống vì chọc đau máu ấy chẳng cách ca nghe mục rọc bo chùm nuôi chuông đô ca nghe roxy ấy tầng lại tầng buông nó cứ ọt ban rồi luôn đôi chất thì chẳng ban dương cho lại liệp chơi tầng lại đến trôi máu ọt ruột chứ chết từ miền ốc sát chết từ miền bánh ha chất đó lấy câu lạc bộ từ mình để bàn tay hướng mình lọ hướng cọ tầng lại tầng buông hát đôi chỉ trôi máu to cả tôi kia nâng ấy bom ôn tại đăng tham việc chất trong mà đó linh chẳng chẳng nhầm nay nó phải bom ôn tầng thời liêng sôi chảnh chẳng nè để cao cho em chút đã thời liêng sôi chảnh chẳng khỏi bị nè cao cho em chút dừng liêng sôi hơi dừng sôi dừng chẳng ray nơi chủng buông mốc dương roxy miền ban dương cả cột màu với nhất của tha cana từ dương sôi ấy cana từ dương chừng ngày ấy cứ dương miền liệp miền trời vậy chẳng dương liêng sôi chảnh dương liêng sôi chảnh hái dương rương cõi dương miền liệp miền trời chỗ hay bắt to bị dương liêng sôi hái cứ dương miền liệp miền trời chỗ lại dương răng mò mày rồi hốt đo năm khối cứ dương ở miền ấy đây hay chẳng dương pay dương trong dương thời thừa mạch trong á bom ôn đập tới việc bảo bạc vẫn bởi dương bom ôn đăng ông pi còn lư ha dương ở miền ấy trong to từ tiết tê bom ôn thử miền hụt bọc pe bom ôn thử hộ hụt bọc pe dọc đặt te bom ôn thử vô hụt bọc pe đặt te nè càng xem chút chẳng bom ôn vô hụt bọc pe đặt te từ buộc sắt bọc pe cứ chỉ sắt nom liếp nom sầm nàng hơi có chỉ sắt mũi đầm bay bầm sạp chồng chẳng dương miền hụt bọc pe này không te dương lên chống mày hơi mình trâm từ dương lên chống hơi cứ dương nâng từ tua ban liếp dương nâng từ tua ban sầm nang mà té tầng té mũi kia đọc nè đạo hụt bọc pe trôn miền liếp miền chơi tầng lọp nè bà sốc sờ bái của dương nơi không tiền tầng kia dương miền liệp tầng kia hơi dương chăm chút nó dương lên chồng tiền bàn tay bọc pe đầy vô mặt đã nâng mình men chia bọc pe đầy dương chết từ tinh tam xa mình men từ
ប្រពែដែលគេទិញតាមអនឡាញតាមអីតែផ្ដេសតែផ្ដាស់អត់ទៀតណាតើទៅប្រពែហ្នឹងរៀបចំឡើងយ៉ាងត្រឹមត្រូវតាមក្បួនតាមខ្នាតមានការប្រសិទ្ធិបលីការត្រឹមត្រូវទៀតណាបាត់ដាក់ទៅវាកាត់ឆុងវាលើករាសីជួយឲ្យយើងចម្រុងចម្រើនអញ្ចឹងដោយសារក្តីកង្វល់រាល់ឆ្នាំបងប្អូនទៅធ្វើដែរត្រូវទេខ្ញុំឲ្យដាក់រូបប្រពែខ្ញុំឲ្យដាក់រូបមន់ឧទាហរណ៍បងប្អូនដាក់ទៅវាអត់ត្រូវវានៅតែពិបាកដដែលណាចឹងបានខ្ញុំរៀបចំប្រពែនឹងជូនបងប្អូនត្មងបាទរៀបចំប្រពែជូនបងប្អូនយកទៅដាក់ទៅគឺត្រូវនេះប្រពែនេះចេះនេះអញ្ចឹងបងប្អូនណាគេដាក់ជាគូណាបាទយកទៅដាក់នៅក្នុងផ្ទះទៅដាក់ឲ្យមានលៀបមានជ័យអត់ភ័យរឿងឆុងទៀតទេហេងហើយកាក់កបនេះបងប្អូនប្រពែនឹងអញ្ចឹងណាត្រឹមត្រូវតាមក្បួនតាមខ្នាតសុំបីតែខ្នាតសុំបីតែរបៀបគេធ្វើនឹងគឺត្រឹមត្រូវតាមក្បួនហុងស៊ុយហើយមានការប្រសិទ្ធិយ៉ាងត្រឹមត្រូវបងប្អូនយកទៅដាក់បងប្អូនរស់ស៊ីមានបានកាក់កបហើយខ្ញុំទៅសេឈ្មោះខ្ញុំខាងក្រោមបងប្អូនណានេះខាងក្រោមបាទឲ្យលោកគ្រូមហាជុំនេះអាមូលហ្នឹងណាជៀសវាងកុំឲ្យគេយកទៅចម្លងតាមគេយកទៅចម្លងតាមវាអត់មានឈ្មោះខាងក្រោមនឹងទេណាអញ្ចឹងបងប្អូនប្រពែដែលត្រឹមត្រូវរបស់គ្រូមហាជុំគឺមានសរសេរអក្សរលោកគ្រូមហាជុំបងប្អូនយកប្រពែទៅដាក់នៅក្នុងផ្ទះដាក់នៅកន្លែងធ្វើការដាក់ទៅនឹងកន្លែងកាយាល័យឬមួយកន្លែងលក់ដូររ៉ូស៊ីបងប្អូនដាក់ឲ្យបងប្អូនចម្រុងចម្រើនបងប្អូនដាក់ឲ្យបងប្អូនកាក់កបបងប្អូនលែងឆុងបងប្អូនមានលៀបមានសំណាងអញ្ចឹងបងប្អូនដាក់ប្រពែនេះចូលក្នុងផ្ទះបងប្អូនមានលៀបមានជ័យហើយប្រពែនេះមានការប្រសិទ្ធិយ៉ាងត្រឹមត្រូវហើយខ្ញុំអត់មានច្រើនដើម្បីជំរាបជូនដល់លោកអ្នកទេគឺមានប្រមាណតែ50គូទេអញ្ចឹងបងប្អូនចង់ជាវទៅបើមិនជាវទេក៏ឲ្យទៅមានតែ50គូទេណាយកទៅដាក់ទៅអ្នកកើតឆ្នាំជូតលែងភ័យឯអាំងហើយសប្បាយចិត្តរីករាយលែងឆុងហើយអញ្ចឹងខ្ញុំឆ្នាំផ្សេងខ្ញុំដាក់ប្រពែនឹងបានអត់អ្នកឆ្នាំផ្សេងក៏ដាក់បានដែរមិនបាច់ភ័យតែជូតមួយទេណាបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំជូតគឺអត់ភ័យទេមានប្រពែដាក់ទៅហើយឥឡូវហ្នឹងចំពោះមុខលាងសើយទៀតលាងដើម្បីជ្រះចងាយលាងដើម្បីនាំលៀបនាំសំណាងលាងដើម្បីហេងលាងដើម្បីកាក់កបហើយលាងសើយនេះទៀតសោតស្មើនឹងយើងជំរះចេញនៅរឿងអាក្រក់ទាំងឡាយពីខ្លួននោះដើម្បីឲ្យនៅឆ្នាំ2026យើងទទួលលៀបទទួលចេញអញ្ចឹងបើយើងអត់មានអីជាទីពឹងយើងភ័យប៉ុន្តែយើងមានលោកគ្រូមហាជុំអីលោកគ្រូបានណែនាំបានជំរាបប្រាប់អស់លោកអ្នកហើយអញ្ចឹងលោកអ្នកអត់មានភ័យទេឆុងក៏ដោយអាក្រក់ក៏ដោយមិនល្អក៏ដោយយើងអាចជំរះបានអញ្ចឹងអ្នកដែលកើតឆ្នាំជូតណាបាទត្រូវមានរូបប្រពែយកទៅដាក់ហើយត្រូវលាងសើយចេញអញ្ចឹងបងប្អូនចង់បានបងប្អូនឆាតចូលเพจទៅហើយបងប្អូនអាចតំណាក់តំណងតាមនឹងទៅណាបងប្អូនណាបាទហើយអ្នកដែលកើតឆ្នាំជូតខមមិននៅលេខសំណាងគឺលេខ432ចំណែកពណ៌សំណាងគឺពណ៌ស្លឹកឈើអញ្ចឹងជូនពរអ្នកកើតឆ្នាំជូតទាំងអស់ឲ្យហេងហើយត្រូវចងចាំថានៅចុងខែតុលាឆ្នាំ2025នេះអ្នកដែលកើតឆ្នាំជូតគឺឆ្នាំរបស់លោកអ្នកគឺជាកំពូលដែលឆ្នាំរាសីឡើងអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំជូតបើបានឃើញបានឮនៅវីដេអូនេះសូមបងប្អូនខមមិននៅលេខសំណាងបងប្អូនណាបាទគឺលេខ432ហើយពណ៌សំណាងគឺពណ៌ស្លឹកឈើសូមអបអរសាទរសូមជូនពរដល់លោកអ្នកទាំងអស់ឲ្យមានលៀបមានជ័យសុខសប្បាយបងប្អូនកូនក្មួយណាបាទចឹងសម្រាប់ឆ្នាំជាបន្តទៀតបងប្អូនណាបាទឆ្នាំជាបន្តទៀតខ្ញុំសូមអបអរសាទរដល់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំខាលបងប្អូនណាបាទចឹងអ្នកដែលកើតនៅឆ្នាំខាលបើបានឃើញនៅវីដេអូនេះសូមលោកអ្នកខមមិននៅលេខសំណាងបាទគឺលេខ982បាទលេខ982គឺជាលេខនាំលៀបនាំសំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំខាលចំណែកឯពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលគឺពណ៌ផ្កាឈូកបងប្អូនកូនក្មួយណាបាទពណ៌សំណាងគឺពណ៌ផ្កាឈូកចំណែកឯលេខសំណាងគឺលេខ982បាទអ្នកដែលកើតឆ្នាំខាលបងប្អូនកូនក្មួយណារាសីរបស់លោកអ្នកនិយាយទៅគឺមហាឡើងនៅចុងខែតុលាឆ្នាំ2025នេះគឺបានន័យថាចាប់ពីថ្ងៃហ្នឹងបងប្អូនចាប់ពីថ្ងៃហ្នឹងរហូតដល់ចុងខែតុលាឆ្នាំ2025អ្នកដែលកើតឆ្នាំជូតគឺរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំខាលរាសីឡើងខ្លាំងណាបងប្អូនចាប់ពីថ្ងៃហ្នឹងរហូតដល់ដាច់ខែតុលាអ្នកដែលកើតឆ្នាំខាលរាសីឡើងណាស់បាទអញ្ចឹងឆ្នាំខាលស្គាល់ឡើងគេហើយស្គាល់លៀបគេហើយស្គាល់ជ័យគេហើយព្រោះមករយៈចុងក្រោយនេះប្រហែលឆ្នាំមកនេះគឺឆ្នាំខាលឆុងរហូត
bà xem khao trong rồi trong tư dây rùm tới sân cầm lăng chặt đó bông bồn bà rồi ngay nơi ta cầm lăng chặt đấy nè cao xem khao đúng hay bà nơi từ trong tiết nơi từ lục bạ tiết nó cứ cầm lăng chặt nâng từ tiết nó bông bồn bà phô tha nơi không trong năm pi pon mà phây bẻm nâng á nè để cao xem khao nó cầm bông tại chồng chẳng dừng ngó lên nè cao xem khao là bông bồn thưa ấy có ban cạ cọp này thưa ấy có ban ri chầm ran này thưa ấy có ban lọ này mình cạ cọp mình ri chầm ran mình lọ để nè cao xem khao cầm bông tại chuột nâng á cứ ở miền ấy khéo mà bị dừng chống ấy hay bông bồn bán cắt chống ngoài ban trâm trư bông bồn bán cắt chống ngoài ban trâm trư bông bồn chết từ cắt cho tam tại can nó khơi bông bồn nó miền cụ bà cha na này nó ngoài ban thầm thử cắt ấy lục bạn tao đây về tận địa tận đây lấy nó đo về trong năm ấy bảo bông bồn trong to trong tiết bông bồn túc ở trong nơi to tiết tư phần tay bỏ sân chỉ bông bồn mình trong to trong tiết tế cứ bông bồn thời tay cắt trong chân tay cắt ở trầm tới tam khắp bốn tam khăn khối bị cắt trong ngoài ban trầm tới tam khắp bốn tam khăn thấy cứ bong ôn cắt cốt bong ôn roxy miền bát bong ôn từ chẹt từ chung sọc đông rung mà nia từ lọc màu vinh miệp chay hôi trồ lại lấy liệp trồ mà đấy pan tay trồ mình rồi biết là bôn ở tới viêm máu từ riêng rõ bong ôn đó bà nè để cao nơi nam khal nè hay mình nước để cao nam khal nó pê để lồng ba pê để vitamin pê để cao tục đôi hóa ngay nữa này xua tha ta miên nè na mối kê mỏi chui dừng ọt trong lối chơi tha ọt tê pi pua tha nè để cao trang khal mà chỉ vứt hướng phân kê muối hướng kê chui dừng muối cứ mình miên sọ lao nơi nông chỉ vật phân tay bởi nè cao trang khal chui kê cứ miên chởn nè bà mà chỉ vứt nè cao trang khal tay để chui kê tay để kết vì kê tay để leo bóng đầm bầy kê hay nè để cao trang khal hộp an nè na cái đó mình thấy ban chồng nên bị bộc côn nè đột tây sụp bây ta mà cạn mà xén ấy cứ tay để khát là hốt bỏ miên lôi kệ bọc lôi bỏ lôi kệ bọc phở nè cao trang khal cứ chẳng là bóng ôn chỉ vứt nó cứ việc tàu dạ về bỏ bạ về việc là ní chẳng hoảng ngay bỏ bạ chẳng bạn nhầm tiết ra tay trong bỏ bạ đó pê na tiết chẳng bạn nhầm oi cắt trong tranh đầm mấy bất mình chọc trong oi ót thấm pan nâng oi từ mục tây dừng hên oi từ mục tây dừng cạn cổ chẳng nè để cao trang khal phải nhấp cắt trong tranh hay hướng cắt trong ní cứ cắt ở bàn trầm trơi đó bong ôn đó ba mẹ chơi tay cắt thế ý là cũ nhom cắt hỏi tay cắt nơi ní lấy mạch và cây mạch và năng đấy mưa sa cam mà phiệp tới dương cắt hơi tay dương giăng mạch đài nọ dương miên sẽ cái đây sóc rồi nơi dương sờ bay hơi rồi nơi dương là o hơi rồi nơi bà cắt hơi tam cái buôn rồi mong lục nè nó ngổ xi miên ban cắt cọp đi chầm ra nó là nâng cứ là o hay phân tay bà sân chia cắt hay nơi ta về tận yên đấy lấy mà cắt mà đòn tiết cắt thì mũi cắt đầm bay ơi vì trong ơi về roxy miên cắt thì pi đầm bay ra ơi mà chỉ vứt nó lên miên trong món ơi về hên tầm món nó chập ngay đang to tới á hay ơi năm pi pon pay của mũi tới ơi về là o cắt cọp tầm món á chẳng ban ơi nè để cao năm khal nữa á bóng ôn thử tay cắt trong tranh tới cùng tục chủ tiền lấy này thì xây dựng lại nó dừng hê nhá chân dừng là oi dừng cạ cọp ấy hay mà chỉ vật đó chọc chui cái tới ba chọc chui cái tới chọc khoal bị nhẹ đó tây tới kết tập bị khuôn anh tới vụ cana tại dừng khoal bị kê dừng kết bị kê có kê một kết bị dừng này chân nhẹ chăm khá chăm ở cho ba nát bà đọc ở toàn chân nhẹ để cao chăm khá chấp bị ngay nâng tới cứ dừng hên dừng cạ cọp mà vậy nhỉ hồi nhẹ đem toàn cắt trong tranh tích cứ cắt trong tranh tới cứ hên cạ cọp hai hướng cắt trong ní đứng nhóm ban chấm yếp với chấm yếp tiết tha mình men chơi tại cắt tích cứ kì miên cái bốn miên nát rồi bỏ kỹ bà hai bộ bông ôn nơi ngay nơi sọc kê riêng môi co bàn mọc to ai tụm nẹ tụm nông dọc chốt cắt trong ní vô tới cắt được khuôn anh bàn dương miên can này nôm thời cắt là việc mạch ấy là việc mạch và dương cắt trong ban thầm thời tam bốn tam khăn thấy dương hên dương cạ cốp dương lõ dương chụp chảy chân nẹ để cắt xem khá dương khổng mân lê sầm nang lê bồng buôn nổi bài sập pì bà lê bồng buôn nổi bài sập pì cứ chỉ lê sầm nang là bao lục nẹ chấm này ai po sầm nang cứ po khá chụp hơi nẹ để cắt xem khá thời trong trăm tháng được trong năm pi pon mà payผมมวยขังมุกนี้คือเนี่ยในการแชมป์ค้าคือเรียใส่ลางครั้งอ่ะจังดำไปยังตัวเลียบในแชมป์ปีปอนเพย์ผมมวยยังถือเคลียยังถือจุ่มเรียในเหืองแต่ซอยได้จังไงแต่อ้อปีครูนยังจังยังจุ่มเรียยังเลี้ยงยังกำติดในซอยจังปีครูนยังตั้งยังตัวเลียบตัวใจยังเฮงยังนั่งละอ้อมาวันใหญ่
បាទហើយនៅក្នុងឆ្នាំ2026នេះចង់ឲ្យរកស៊ីមានបានចង់ឲ្យកាក់កបចង់ឲ្យសុខសប្បាយបងប្អូនអ្នកកើតឆ្នាំខាលទាំងអស់ត្រូវតែមានរូបពពែចាំបាច់យកដាក់នៅក្នុងផ្ទះបាទនៅក្នុងឆ្នាំ2026នេះបងប្អូនត្រូវចាំបាច់មានរូបពពែយកដាក់នៅផ្ទះហើយរូបពពែនេះគឺដាក់ពីខែ11ហ្នឹងទៅដើម្បីអីដើម្បីឲ្យពពែហ្នឹងស្គាល់ចិត្តណែថាអីម្ចាស់ផ្ទះអញនេះគាត់រកស៊ីអីគាត់ធ្វើអីចឹងគាត់ដឹងចឹងគាត់នឹងជួយឲ្យយើងរកស៊ីមានបានចឹងពពែនេះគឺបកកែស័ក្តិសិទ្ធិបងប្អូនគឺយកទៅដាក់ជួយឲ្យចម្រុងចម្រើនជួយឲ្យរកស៊ីមានបានហើយជួយកាត់ឆុងជួយលើករាសីទៀតហើយជួយនេះមិនមែនលោកអ្នកឆ្នាំខាលហ្នឹងយកទៅដាក់ជួយតែលោកអ្នកកើតឆ្នាំខាលទេគឺជួយទាំងអស់បាទជួយទាំងអស់ហ្នឹងគឺសំដៅទៅលើអ្នកដែលរស់នៅក្នុងផ្ទះហ្នឹងចឹងដាក់ពពែមាសពពែជ័យហ្នឹងទៅគឺបានល្អហើយពពែហ្នឹងមិនមែនចេះតែយកទៅដាក់ទេដូចខ្ញុំជំរាបទៀតតើតែពពែហ្នឹងជាពពែដែលមានការធ្វើឡើងត្រឹមត្រូវមានការប្រសិទ្ធិយ៉ាងត្រឹមត្រូវអាហ្នឹងយកទៅដាក់ទៅបងប្អូនកាក់កបបងប្អូនរីកចម្រើនហើយអញ្ចឹងពពែដែលខ្ញុំបានធ្វើយ៉ាងត្រឹមត្រូវបងប្អូនបានឃើញនេះបាទជាពពែមាសបែបហ្នឹងណាយកទៅដាក់ទៅគឺយើងហេងយើងកាក់កបយើងលែងឆុងយើងមានលៀបយើងមានជ័យយើងកាក់កបមកវិញហើយបាទនេះបងប្អូនឃើញទេបាទពពែហ្នឹងបាទលៀបជ័យគឺហូរចូលមកហើយដាក់ទៅហើយខ្ញុំភ័យខ្ញុំព្រួយឮថាពពែអញ្ចឹងស្រាប់ទៅយកពពែស្អីយកមកដាក់មិនបានប្រសិទ្ធិមិនបានអីមិនបានសំណាងអីវាស្មើដុំថ្មអញ្ចឹងបានខ្ញុំរៀបចំនៅរូបពពែនេះយកមកដាក់ដើម្បីឲ្យបងប្អូនកូនក្មួយយកទៅដាក់នៅក្នុងផ្ទះរកស៊ីមានបានកាក់កបអញ្ចឹងយើងជាវយកទៅដាក់ទៅដាក់ជំនាញផ្ទះដាក់នៅកន្លែងទូតាំងដាក់នៅកន្លែងធ្វើការគឺនឹងចម្រើនរុងរឿងអញ្ចឹងបងប្អូនណាចង់បានបងប្អូនអាចជាវពពែនេះយកទៅដាក់បានណាជាពិសេសអ្នកកើតឆ្នាំខាលណាបងប្អូនណាបាទគឺចាំបាច់ត្រូវទៅដាក់ហើយចឹងអ្នកដែលកើតឆ្នាំខាលទាំងអស់បាទត្រូវមានរូបពពែជាចាំបាច់ហើយត្រូវកាត់ឆុងឲ្យហើយដើម្បីមានលៀបមានសំណាងហើយលោកអ្នកនៅចុងខែនេះគឺអ្នកដែលកើតឆ្នាំខាលគឺរាសីរបស់លោកអ្នកឡើងខ្លាំងឡើងខ្លាំងណាបងប្អូនណាបាទចឹងលេខសំណាងគឺលេខ982ចំណែកពណ៌សំណាងគឺពណ៌ផ្កាឈូកចឹងសូមជូនពរជូនជ័យសិរីសួស្តីដល់លោកអ្នកដែលកើតនៅឆ្នាំខាលទាំងអស់សូមឲ្យលៀបសំណាងលុយកាក់មានប្រាក់ហូរចូលមកចាយវាយមិនអស់បងប្អូនណាបាទចឹងសូមឲ្យហេងហើយចំពោះការកាត់ឆុងបងប្អូននៅភ្នំពេញបងប្អូនអាចអញ្ជើញមកកាត់ដោយផ្ទាល់ជាមួយខ្ញុំលោកគ្រូមហាជុំក៏បានបាទខ្ញុំកាត់ជូនបានបាទហើយបើលោកអ្នកនៅខេត្តលោកអ្នកមិនបាច់មកទេលោកអ្នកអាចយកប្រដាប់កាត់ឆុងនេះយកទៅកាត់ឆុងបានចំណែកអ្នកក្រៅប្រទេសបើចង់កាត់ឆុងអាចតំណែងមកលោកគ្រូតាមរយៈកូនសិស្សក៏អាចកាត់ឆុងបានដែរបាទហើយសម្រាប់លោកអ្នកដែលកំពុងតាមដានទស្សនានេះចង់បានពពែយកទៅដាក់ឲ្យចម្រុងចម្រើនបញ្ញាប់ជាវពីព្រោះថាយើងអត់មានច្រើនទេយើងមានតែ50គូទេបាទអញ្ចឹងបងប្អូនអាចតំណែងជាវបានអញ្ចឹងអ្នកដែលកើតឆ្នាំខាលបានឃើញវីដេអូនេះសូមកុំអស់រំលងលោកអ្នកខមមិនលេខសំណាងគឺលេខ982ចំណែកឯពណ៌សំណាងគឺពណ៌ផ្កាឈូកបងប្អូនកូនក្មួយណាបាទអញ្ចឹងជូនពរឲ្យចម្រើនរុងរឿងទាំងអស់គ្នាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលបន្ទាប់មកអ្នកដែលកើតនៅឆ្នាំម៉ាសាញ់បាទសូមអបអរសាទរផងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម៉ាសាញ់អ្នកដែលកើតឆ្នាំម៉ាសាញ់គឺលេខសំណាងគឺលេខ861ចំណែកពណ៌សំណាងគឺពណ៌សបាទអ្នកដែលកើតឆ្នាំម៉ាសាញ់លេខសំណាងលេខ861ពណ៌សំណាងគឺពណ៌សរាសីរបស់លោកអ្នកឡើងខ្លាំងនៅចុងខែតុលាឆ្នាំ2025នេះបាទនៅចុងខែតុលាឆ្នាំ2025នេះអ្នកដែលកើតឆ្នាំម៉ាសាញ់រាសីរបស់លោកអ្នកគឺឡើងខ្លាំងបងប្អូនណាបាទចាប់ពីថ្ងៃហ្នឹងរហូតដល់ដាច់ខែអញ្ចឹងអ្នកដែលកើតឆ្នាំម៉ាសាញ់ឮថាឆុងឮថាលំបាកឮថាវេទនាឮថាកើតទុក្ខឮថាអូអញញ៉ៃឥឡូវនេះมันមានបញ្ហាអីទៀតទេគឺយើងនឹងរាសីឡើងយើងនឹងល្អយើងនឹងជោគជ័យនៅចុងខែតុលានេះអញ្ចឹងរឿងណាដែលទន្ទឹងរង់ចាំរឿងណាដែលត្រូវនឹងទទួលបានគឺនឹងទទួលបានហើយបងប្អូនកូនក្មួយណាបាននៅចុងខែតុលានេះអញ្ចឹងបងប្អូនកូនក្មួយទាំងឡាយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំបងប្អូនត្រូវដឹងថាយើងជាអ្នកកើតឆ្នាំម៉ាសាញ់ហើយមនុស្សកើតឆ្នាំម៉ាសាញ់សុំតែសុខទេប៉ុន្តែគេមិនអោយសុខមកដល់យើងទៀតបាទសុំតែសុខទេហើយគេមិនអោយសុខដល់យើងទៀតព្រោះថាសុំតែសុខសុំយ៉ាងម៉េចសុខចិត្តលះបង់ខ្លួនឯងចោលណាហើយស្រូបតាមគេបងប្អូនលះបង់ខ្លួនឯងចោលហើយក៏ស្រូបទៅតាមគេតាមពិតខ្លួនឯងអត់ចង់ញ៉ាំទឹកកូកាទេចង់ញ៉ាំ Fanta បាទអត់ចង់ញ៉ាំកូកាទេចង់ញ៉ាំ Fanta ប៉ុន្តែគេថាឯងកុំផឹក Fanta ឯងផឹកកូកាទៅអញ្ចឹងខ្ជិលនាំរឿងផឹកកូកាតាមគេទៅ
อดจังซีนงไปจกได้จังซีกระเตี้ยวปันกระดานไอ้กงซีนงไปจกไอ้ซีกระเตี้ยวเตอนะบ่าอดจังซีนงไปจกเต้ปันในจังซีกระเตี้ยวกระดานกงซีกระเตี้ยวซีนงไปจกเตอก็ซีนงไปจกตามเกตเตอปันได้ครูนะอดจังไอ้ปันได้กงอ้อยเมียนเรื่องจังก็เพื่อตามเกตเตอซ่อมแต่ศกเต้ปันได้เกมันเอาศกเตี้ยเนี่ยการชำละกานั่งช่วยเกตนะสลันเกตนะเลี้ยบังดำใบเกตนะปันไตจงคอยเนี่ยในการชนะมาสันยังมันได้ตุดตัวบานกาตอบสนองมันได้ตุดตัวบานเนื้อพิบยุดติดท้อสมัยครูไอเต้เปคลาบองปนชื่อจัดเป็กกุยงอลไทยอันใหญ่การชนะมาสันยังของเวทนี้ไม่ไหวมาจีวัดได้แต่โยนจัดเกได้แต่สวบตามเกมันได้สอบตามอันพงเกมันได้โยนจัดอันพงเนะวิจังอ่ะบองปนโกนขโมยนะบ่าจังมันถ้าชื่อจับว่าเนี่ยการชนะมาสันเวลาบังเฉินเป็กนะเวียดดับใบเกเฉินเป็กนะปันตั้งได้ดับใบโครนไอพงให้มาจีวัดเนี่ยการชนะมาสันหัวไงนี่อดเมียนจังบานไอปีเนี่ยนามวยเด้คือส้มแต่ไม่ยังก็ส้มไอเกยโยนจัดนะส้มไอเกยโยนจัดส้มไอเกยโยนจัดยังไม่เนี่ยการชนะมาสันส้มไอเกยโยนจัดทางไหนไอ้เนี่ยไอ้ปรังนะไอ้ฮอตนะให้เลี้ยบ้องดำใบเฉินเลี้ยบ้องดำใบกรมครูซานั่งเฉินนะให้ช่วยอันเฉินนะอะไรนั่งไงไม่ให้ให้สกปรกอย่างไม่ได้ตอกยะอย่างไม่ให้มันละออย่างไม่ได้บ่ส้มไอ้เกมาซัวปันนั่งกิดดังอ่อมปียืงเกี่ยนนัดปียืงกิดโยลปียืงนะคือภายใจเนี่ยการชนะมาสัญอักได้จอเลยนั่งของบันในจัดเลยบันไดมาจีวัดเนี่ยการชนะมาสัญบองปูนสุดท้ายแต่เมียนเนี่ยนะบ้านเคยอ่อมปีดมไล่ในโครงการเลี้ยบองระบายยืงได้หรืออดจำลอยชลอยท่าเมียนบ้านเคยอ่อมปีดมไล่ในการเลี้ยบองสมัยครูนยืงเต้นะยืงคือละอยืงคือเถอะกี่มืออัดเคยเนี่ยปันไปยืงคือเขาเคยเลือดจีวัดเนี่ยการชนะมาสัญแบบหนึ่งให้ยัยไปช่วยเกี่ยนัดเกสลันเกเลี้ยบองดำไปเกกรุบแบบยางดำไปจงกระยืงเนี่ยเขาจังใบท่ามาจีวัดเนี่ยการชนะมาสัญเนี่ยเพื่อละอกันได้เฉินกันแต่เมียนกำฮอกเฉินจังมาจีวัดเนี่ยการชนะมาสัญเนี่ยคือไหนโยนจัดยืงเต้จังยืงโยนจัดครูนยืงเตยยืงเลี้ยบองดำไปครูนยืงเตยจังเนี่ยการชนะมาสัญบัดเอาเนี่ยนามาโยนจัดยืงได้จับยังไงนั่งต่อเต้ยืงโยนจัดครูนไอให้อะไรนี่เนี่ยการชนะมาสัญยืงกระปงชงอละลูกกูมาหาจงย่อมได้ชงอได้เลียบใจไอ้ต่างลายต่างพวงนะcứ vì trôi mà đai pan tay dôm bạn vì trôi mà đai dôm bạn liệp chơi prong tay trôi móc của dôm bạn riêng lo prong tay trôi móc của dôm bạn tha ôi từ riêng lo dôm bạn pan tay riêng đem mình lo cứ trôi móc plok ta một đón ảnh nâng mau bị ấy nhung sông chùm miếp với chùm miếp biết em than nè đại ca nam mà san nhưng vì khuyên liệp khuyên chơi ấy trôi nó mau bị ấy cứ mau bị dừng trong nam nít nam mà san nhỉ chân dừng trongจังบางขยมนายนอมให้นายนอมที่กำทาช่องน้ำมาสั้นใบจังพดตุกใบจังมีเลียบมีเจยบองโอนเถอกัดช่องใจกัดช่องนี่เหม็นเจแต่กัดเลยกัดไอ้ตรมเตยตามขบวนตามขนาดจังโดยเนี่ยกัดน้ำมาสั้นจังโกดใส่ขยมเนี่ยแต่บ้านกัดช่องจมูกขยมให้กัดตรมเตยให้อะไรก็มีเลียบก็มีเจยเกี่ยวซีมีบาทให้กัดช่องให้มันตรมแต่มีเลียบมีเจยให้ยื่นจุ่มเรียช่องยื่นจุ่มเรียในเรื่องมันละอยังจำเรียในเรื่องด่ากระเจงเฮยะในครั้งชนะปีปอนไพ่ปมวยยะชนะมาสั้นมาหาล้างมายังบ้านกัดชงไอ้รุ่ยยังบ้านจุ่มเรียในเรื่องมันละไอ้รุ่ยในครั้งชนะปีปอนไพ่ปรามนี้โจดอยชนะปีปอนไพ่ปมวยเนี่ยในการชนะมาสั้นเลียบใจโฮโจมาด้วยกี่โยมด่าบองปนอะไรขอด้วยกี่รุ่นแต่เลี้ยปันใต้มายังบ้านกัดชงเฮยถึงเถอะชนะมาสั้นเนี่ยคือเรียใส่ล้างโดยเกโยมาเอายะบ่าđôi khi vô mà ôi mòn trong anh em tập tu tiếp tha nè cắt xem mà sáng cứ thời tái cắt trong chân hay ca cắt trong cắt ở trầm trơi nè mình cắt khâu tên nè bà cắt khâu smile chữ vô từ pet ở cái nó pet ở trơi nhá phần bà cắt trơi này ai rosi miền ban cắt cọp hay là cũ nhóm ban cắt trong hay ta cắt nơi tin nick cắt nơi cái lại nick cắt là biết mạch hay mạch này hay ấp trong màu viên này chay hướng nè ban ấy ban nè sầm con mơ khôn ấy thật ta coi từ lúc nè cắt trong hơi đúng không ta lúc nèตัวบ้านอีกครับกัดช่องให้เมียนเรียบเมียนเจยอันนั้นกัดเตยไอ้ประกัดช่องให้หลบบะเชียงมนเวทเนียเชียงมนการตกเชียงมนถึงไงเชียงมนนั้นกัดเตยได้มากัดมาดองเตียนให้จังกัดช่องนั้นสมัยเนี่ยหนึ่งเป็นมากัดจมูกช่องตัวอะไรเนี่ยหนึ่งโดยแค่บัดเมาเต้บ้าโยหลบกัดช่องแต่กัดเตยให้สมัยเนี่ยได้หนึ่งสกเขียว
mạch máu tê dương anh cắt ban đó dương miên vị thị bọn dương chạm cho phê xua non côn sắc côn tới hành chân nè để cao chân mà xanh nhá ria xây dương lại ngay bong ôn dương ọt miên bành hai dương ọt miên lục ba ấy tiết tế bàn tay bởi dương nơi chống dương cắt trong tranh tới đập bay dọc liệp vô cháy nơi trong trăm mấy trăm pi pon pay và mùi phong đập bay oi ảnh trong trăm pi pon pay bẻm đi dương hên dương cạ cóp dương rít chầm rán to riêng từ chẳng nè để cao trăm mà xanh lõ nè hãy bong ôn tới trong trăm ta nơi trong trăm pi pon mà pay và mùi trăm mà mi đây đừng cho mặc đo nữa á bong ôn á bởi sân chỉ dương trăng miên liệp mà sân chỉ dương trăng miên sầm nàng á bong ôn thử hổ hụt bọc pe do đạn tè thử hổ rút bọc pe do đạn tè vì bố năm mà mi xe sát đèn nôm sầm nang sát đèn bằng sáp ất thì pol trông rồi bao mà mi cứ mỏng mè bà chân mỏng mè cứ nôm liệp mỏng mè nên nôm liệp sầm ép năm mà mi phong hay liệp sầm ép nhẹ tầng ọt kia phong đây cổng pung ta tạp đan tu sàn nè chân bông ôn côn muối nhẹ để cao nơi năm ở mà xanh đó này cứ thử từ miên hụt bọc pe do đặt được không te đầm bay nôm liệp đầm bay nôm sầm nang đầm bay hên nơi không trăm thay chẳng bông ôn bình nhấp do hụt bọc pe tự đã phân tích bọc pe nó mình men cho từ do tự đã nè to tới bọc pe nó trơi tam có bốn tam khna tiệt miên ca và sức thi trâm trơi tiệt bởi dương do tự đã bọc pe nó thò một đa ọt miên và sức thi mang đồng chơ mang đồng thmó nó ọt ban phải giàu gì thế nè vân tay vào bọc pe nó miên ca và sức thi thầm tới dương do tự đã tới dương công cao dương rong rương dương cạ cột chân nét đại thử miên bọc pe cứ dương do tự đã thấy nhom này non nè nè bọc pe để trong ban với đấy cứ trâm trơi tam có bốn tam khna chân bom ôn do tự đã bom ôn hên bom ôn trục chỉ đã hay cắt trong đã hay lực để xây nôm liệp nôm sòng nang để không cho pi quan mà phay vào mùi bà chẳng giờ ta đã tới đặt bìa lời ở hói đập bay ở liệp ở chơi hồ trổ bị nhấp vô ta đã bà cùng trăm pi quan phay vào mùi đặt bị khai đọc mùi nâng tới đập bay ở popes con chất ta này ý mà cha anh hiểu gì ấy thơ ấy anh nâng lại đặt tới hề nhai miền cà và sật thi yang trầm trời chẳng bom ôn chiêu hụt popes đi vô ta đã hai chồng miên là so mua trong pi khổ má bà đập bay chiêu viên cùng oi miền kia lom bà miết đã chẳng bom ôn trâm tới của pe ní mình trâmแต่miên khát miên là biệp hay miên ca và sật thi do ta đã đăng ta hết đăng ta liệp đôi bom ôn côn mối thọp chiêu nơi của pe nhóm bom ôn đăng ngay thà việc hên đòn tới cầm rập na việc ôn đòn tới cầm rập na hay phải nhắm nó ở miên tràn đấy miên tại ha sập cú đấy bom ôn á bà bom ôn chiêu toán còn toán bom ôn chiêu mình toán là nó có chia riêng bom ôn ná bà chẳng bom ôn để cao nơi năm mà sáng như đi xây được bao nhiêu lớn nơi trong khai tổ lá trăm pi pon pay phèm ní lệ sầm nang cứ lệ bầm bay rồi học muối chấm này po sầm nang cứ po sò bà lệ sầm nang lệ bầm bay rồi học muối po sầm nang cứ po sò bom ôn á chun po sập sầm bay sầm nang là ót ọt nè sầm ép năm để đi xây lớn khăng chia bẩn to tiết cứ năm màu mi bom ôn á bà mà mi chẳng ốp ô sa tớ đo lục nè để cắt để năm màu mì lệ sầm nang cứ lệ pram buôn rồi phải sập bẩn bà nè để cắt năm màu mì lục nè khom mân để lệ sầm nang lệ pram buôn rồi phải bẩn chấm này po sầm nang cứ po crop bẩn nè cắt năm màu mì lệ sầm nang lệ pram buôn phải bẩn po sầm nang po crop bẩn nơi trong khai tổ lan đi năm màu mì cứ chia cổng pool năm muối để đi xây lang khăng để đi xây lang khăng bom ôn á bà sao phải toán đi xây lang khăng nơi trong khai ở tổ lan này bà chẳng năm một mí nơi trong khai tổ lá thì xây lang khăng á chẳng bom ôn vừa cạch ca nghe vây một là bò vây chùm nuôi chui đô vây có đi xây được bom lục nè lang khăng đài bom ôn á bà chùm nuôi chui đô cạch ca ấy có lang khăng đái nơi trong khai tổ lan này năm một mì nè để cao năm một mì đi xây lang dương sờ bài chất dương đi bàn tay dương thử rùng lức khuôn anh ở nhơi nhơi thả miên nè na sờ lạnh dương khai ẩm pi khuôn dương tê ba nè cao năm một mì thử rùng lức khuôn anh chỉ nhơi nhơi thả lừa lục ní mẹ na sờ lạnh anh kéo bị anh nhé bà mẹ na sờ lạnh anh kéo bị anh thế chân kéo bị anh mẹ na sờ lạnh dương tê mẹ na leo bong đầm bay dương tê chân dương là bom chọc chui kia hơi chọc ảnh đất kia hơi chọc leo bong đầm bay kia hơi bộ kem đại leo bong đầm bay dương phong kem đại chui dương phong kem mình đại sờ lạnh dương phong chân dương tư sờ lạnh kia dương tư leo bong
đầm bay kê ban pro dội ở vây nè nè cắt năm một mí từ cất về để dương miên túc về để dương lộc bạc xua tham miên nè nam mới kêu mà cất bị dương chầm loi chơi thằng ọt tệ bàn tay đọc về dương miên túc đọc về kê miên túc dương chui kì chỉ vứt nè cắt năm một mí từ ban kê mưa rồng lông là hốt tụi bay dương không pro prất âm pơ là o tụi bay dương leo băng đầm bay kê cầm rạch đá có kê mưa mình khơi nè nè để cắt năm một mí vậy toán là o tầng o on tầng muối vậy cứ tròn pe khơi ấy thì dây nó khơi ấy than không chắc tròn năng hay khơi ấy thì dây năng hay nè đại thừa cái shop bà chẳng chập ngày năng tới nè cao trăm mà mỹ cứ dương công khoal na mạch mạch tới na ấy tới công khoal tiết kịch từ pi sốc sẽ cái đây sốc luôn ấy na kịch anh khoal chọc khoal năng sọc lại bắt xua mà mi thợ bạn ọt bàn tên na cái lục bạc cái về tận điểm mà mi chui cái tầng đọc về con anh lục bạc mẹ na cái chui thế hay mà chỉ vất thợ ấy có khâu đấy miền nẹt vô chật thì xong rồi nẹt nơi trung vinh khuôn nó có bàn tay vô chật bàn tay vô làm pi đầm layในក្នុងការលះបង់របស់បុគ្គលនៃការឆ្នាំមកមីទេមកមីគឺអញ្ចឹងបងប្អូនណាបាទឥឡូវកុំខ្វល់ណាមកមីរាសីយើងចាប់ដើមឡើងហើយរាសីយើងចាប់ដើមល្អហើយអញ្ចឹងចាប់ពីចុងខែនេះទៅហេងហើយកាក់កបហើយប៉ុន្តែបងប្អូននៅមានក្តីមន្ទិលសង្ស័យមួយទៀតបងប្អូនសួរខ្ញុំថាលោកគ្រូខ្ញុំឆ្នាំមកមីហើយចឹងនៅក្នុងឆ្នាំ2026វាត្រូវជន់ឆ្នាំមែនទេ2026មកមីហាឡូវយើងក៏មកមីចឹងមិនទៅអត់មានមិនទេមកមីជន់ឆ្នាំមកមីឆុងជន់ឆ្នាំគឺស្មើនឹងឆុងអញ្ចឹងពាក្យថាឆុងហ្នឹងគឺបកថាអាក្រក់ពាក្យថាឆុងអាក្រក់អត់ល្អទេណាមានឧបសគ្គមានបញ្ហាមានរឿងមានរាវចូលមកបន្តកតុយគ្នាប៉ុន្តែបើបងប្អូនដឹងអត់មានភ័យឯងឆុងអីឆុងតែឯងជន់អីជន់តែអញអត់ខ្វល់គឺយើងត្រូវតែមានវិធីសាស្ត្រយើងមកមីយើងជន់ឆ្នាំប៉ុន្តែយើងមានសัตว์មួយដើម្បីដាក់ទៅប្រសាបលែងជន់លែងឆុងអញ្ចឹងគឺសัตว์ពពែបងប្អូនណាសัตว์ពពែគឺនៅក្នុងឆ្នាំ2026ឆ្នាំមកមីនេះគឺខ្លាំងប្រកែណាល្អណាស់គឺមានឥទ្ធិពលមកបន្សាបឆុងហើយនឹងនាំលៀបនាំសំណាងអញ្ចឹងបងប្អូនឆ្នាំមកមីលែងភ័យអញអត់ខ្វល់ជន់ឆ្នាំអីជន់ទៅឆុងអីឆុងទៅអញយកពពែដាក់ផ្ទះអញនឹងមានលៀបអញនឹងមានជ័យអញនឹងលែងឆុងហើយមិនមែនដាក់ពពែទៅអត់ឆុងទៅមកមីមួយណាគឺមកផ្ទះមានគ្នាប្រហែលអ្នកក៏ដោយក៏លែងឆុងហើយក៏សុខសប្បាយដែរអញ្ចឹងអ្នកដែលកើតឆ្នាំមកមីគឺត្រូវតែមានរូបពពែយកដាក់ផ្ទះហើយរូបពពែនេះមិនមែនចេះតែយកទៅដាក់ទេគឺពពែនឹងទួកតល់តែពពែធ្វើឡើងត្រឹមត្រូវតាមក្បួនតាមខ្នាតមានពណ៌មានខ្នាតហើយក៏មានការប្រសិទ្ធិត្រឹមត្រូវមិនឃើញគេនៅលក់ផ្សាយទិញយកទៅដាក់ឃើញគេ live លក់អនឡាញទិញយកទៅដាក់មិនមែនទេយើងមើលផងណាបាទអញ្ចឹងពពែនឹងខ្ញុំធ្វើឡើងក្បួនខ្នាតយ៉ាងត្រឹមត្រូវនេះបាទនឹងឯមកគូណាបាទអញ្ចឹងហើយពពែរឹកមុំពពែខ្លាំងខ្លាឈ្នះអស់មាសត្រូវនេះមើលច្បាស់បាទហ្នឹងបងប្អូនយកទៅដាក់ទៅបងប្អូនកាក់កបបងប្អូនរីកចម្រើនបងប្អូនអត់ឆុងទៀតទេបងប្អូនជោគជ័យហើយកាក់កបអញ្ចឹងប្រញាប់យកទៅដាក់ព្រោះខ្ញុំមានតែ50គូទេអញ្ចឹងបងប្អូនណាចង់ជាវក៏ប្រញាប់ជាវយកទៅដាក់ទៅបងប្អូនរុងរឿងហើយបងប្អូនកាក់កបហើយបងប្អូនហេងហើយលែងឆុងហើយនៅក្នុងឆ្នាំ2026ជាវដាក់ពីឥឡូវទៅព្រោះថានឹងជួយយើងនឹងនាំយើងឲ្យរកភាពជោគជ័យហើយបងប្អូនថាហេតុអីបានដាក់ពីឥឡូវព្រោះ2026ដាក់ពីឥឡូវដោយសារអីដោយសារឲ្យពពែស្គាល់ចិត្តថាណែម្ចាស់ផ្ទះអញរកស៊ីមុខរបរហ្នឹងអញ្ចឹងឲ្យគាត់ដាក់ទៅឲ្យហេងឲ្យកាក់កអញ្ចឹងគឺត្រូវតែដាក់រូបពពែហ្នឹងទៅគឺចម្រើនរុងរឿងមានលៀបមានជ័យហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីគឺត្រូវតែដាក់រូបពពែហ្នឹងហើយដាក់ឲ្យលេងអីហើយសុខសប្បាយមកផ្ទះហើយខ្ញុំមិនមែនមមីខ្ញុំដាក់បានអត់ឆ្នាំស្អីក៏ដាក់បានដែរនៅក្នុងឆ្នាំ2026នេះគឺត្រូវតែចាំបាច់មានរូបពពែនេះយកទៅដាក់ឲ្យដើម្បីនាំលៀបដើម្បីនាំសំណាងដើម្បីឲ្យហេងនៅក្នុងឆ្នាំថ្មីហ្នឹងបាទហើយបងប្អូនអ្នកកើតឆ្នាំមមីនឹងទៀតសោតណែឥឡូវហ្នឹងមិនសូវរលូនទេមិនសូវកាក់កបទេមែនបាទដោយសារអីដោយសារកំពុងសោយណែនក្តំហ្នឹងអញ្ចឹងលាងសោយចេញទៅណោះលាងសោយចេញទៅឲ្យអស់សោយអស់ចង្រៃទៅហើយចុងឆ្នាំហ្នឹងវាត្រូវតែលាងហើយពាក្យខ្មែរគេថាគេលាងជំរះនៅរឿងមិនល្អទាំងឡាយឲ្យចេញឲ្យអស់ពីក្នុងខ្លួនណាគេលាងឲ្យអស់រឿងអាក្រក់ឲ្យអស់ពីខ្លួនដើម្បីឲ្យខ្លួនយើងស្អាតដើម្បីឲ្យខ្លួនយើងល្អ
ទទួលលៀបទទួលជ័យនៅក្នុងឆ្នាំថ្មីចឹងយើងលៀងសើចេញដើម្បីទទួលលៀបទទួលជ័យឆ្នាំថ្មីផងដើម្បីអស់សើអស់ចង្អាឥឡូវផងដើម្បីឲ្យកាក់កបរស់ស៊ីមានបានជោគជ័យចឹងលោកអ្នកដែលកើតឆ្នាំមមីលោកអ្នកអត់ភ័យទេលោកអ្នកជីវពពែយកទៅដាក់ទៅហើយលោកអ្នកលៀងសើចេញទៅលោកអ្នកហេងលោកអ្នកកាក់កបលោកអ្នករីកចម្រើនមកវិញចឹងអ្នកដែលកើតឆ្នាំមមីលេខសំណាងគឺលេខ987ចំណែកពណ៌សំណាងគឺពណ៌ក្រប7ចឹងអ្នកដែលកើតឆ្នាំមមីខមមិនលេខសំណាងលេខ987ហើយពណ៌សំណាងពណ៌ក្រប7បងប្អូនណាបាទហើយ share វីដេអូផងហើយរាសីរបស់យើងឡើងខ្លាំងនៅចុងខែខែហ្នឹងចុងខែតុលាហ្នឹងបាទគឺរាសីឡើងខ្លាំងចឹងសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំមមីទាំងអស់មានលៀបមានជ័យហេងហើយកាក់កបរីកចម្រើនសូមអរគុណណាបងប្អូនណាបាទឆ្នាំដែលរាសីឡើងជាបន្តហើយហេងខ្លាំងជាបន្តទៀតគឺឆ្នាំវោកបងប្អូនណាបាទឆ្នាំវោកគឺជាកំពូលឆ្នាំដែលរាសីឡើងនៅចុងខែតុលាឆ្នាំ2025នេះចឹងបងប្អូនដែលកើតនៅឆ្នាំវោកបងប្អូនខមមិននៅលេខសំណាងលេខ553បាទបងប្អូនដែលកើតឆ្នាំវោកបងប្អូនខមមិននៅលេខសំណាងលេខ553ចំណែកពណ៌សំណាងគឺពណ៌លឿងនៅចុងខែតុលានេះអ្នកដែលកើតឆ្នាំវោករិស័យឡើងខ្លាំងណាបងប្អូនណាបាទចម្រើនរុងរឿងអត់មានបញ្ហាអត់មានរឿងណាមិនល្អចូលមកទៀតទេព្រោះអ្នកកើតឆ្នាំវោកមករយៈពេលចុងក្រោយនេះមួយឆ្នាំ2ឆ្នាំ3ឆ្នាំចុងក្រោយនេះតឹងតែងណាបងប្អូនហើយបាទរងថ្ងៃនេះអ្នកកើតឆ្នាំវោកទាំងអស់រស់ដោយកម្លាំងចិត្តបាទរស់ដោយកម្លាំងចិត្តហ្នឹងបានន័យថារស់ដោយកម្លាំងចិត្តរស់ដើម្បីអ្នកដទៃរស់ដើម្បីកូនរស់ដើម្បីអ្នកជុំវិញខ្លួនបើដើម្បីតែខ្លួនឯងមួយលែងចង់រស់ហើយព្រោះវាលែងមានន័យអីតទៅទៀតហើយព្រោះវាជួបតែលំបាកពេកទៅហើយណាបាទអញ្ចឹងរស់ដើម្បីតែកម្លាំងចិត្តទេហើយបន្តិចទៀតអស់កម្លាំងចិត្តទៀតទៅវាមិនទៅហើយប៉ុន្តែមិនអស់ទេអ្នកដែលកើតឆ្នាំវោកនោះពីព្រោះថាឥឡូវហ្នឹងយើងចាប់ផ្ដើមមានលៀបមានសំណាងហើយយើងចាប់ផ្ដើមហេងជាពិសេសនៅចុងខែហ្នឹងអ្នកដែលកើតឆ្នាំវោកមានលៀបមានជ័យចូលហើយណាផ្ដល់នៅធម៌ពលផ្ដល់នៅកម្លាំងចិត្តជួយឲ្យយើងរកស៊ីមានបានតិចតិចុំអញ្ចឹងអ្នកដែលកើតឆ្នាំវោកខមមិនលេខសំណាង553ហើយពណ៌សំណាងពណ៌លឿងអញ្ចឹងរាសីយើងមហាឡើងហើយនៅចុងខែហ្នឹងអញ្ចឹងអ្នកដែលកើតឆ្នាំវោកបងប្អូនត្រូវដឹងថាអ្វីក៏ដោយដែលយើងធ្វើទាំងឡាយទាំងពួងនោះគេមើលមិនដែរឃើញទេយើងធ្វើល្អទាំងឡាយយើងជួយគេទាំងឡាយយើងលះបង់ទាំងឡាយនេះគឺគេមើលមិនដែរឃើញអំពីតម្លៃគេមើលមិនដែរឃើញអំពីការលះបង់របស់យើងទេប៉ុន្តែបើសិនបើយើងខុសឬមួយមិនទាំងខុសផងណាក៏គេមកលៀបពណ៌ក៏គេមកចំណែននិន្ទាឈ្នានេះយើងដែរអញ្ចឹងបុគ្គលអ្នកដែលកើតឆ្នាំវោកនោះគឺថាជីវិតពោពេញទៅដោយទុក្ខប៉ុន្តែមិនដែលបញ្ចេញឲ្យគេឃើញទេអត់ដែលបញ្ចេញឲ្យគេឃើញទេណាអាណាគេថាអីថាទៅណាគេនិយាយអីនិយាយអញសុកចិត្តយកសុកដាក់ខ្លួនប៉ុន្តែពេលខ្លះគេមិនឲ្យសុកយើងទៀតណាបងប្អូនណាបាទអ្នកកើតឆ្នាំវោកហ្នឹងអញ្ចឹងអ្នកដែលកើតឆ្នាំវោកខ្ញុំសូមជំរាបជូនដល់បងប្អូនជាឱឡារិកថាជីវិតរបស់យើងវាមិនបញ្ចប់នៅពេលត្រឹមប៉ុណ្្នឹងទេយើងនឹងរុងរឿងយើងនឹងថ្កុំថ្កើងយើងនឹងហេងជាបន្តទៀតណាមិនមែនបញ្ចប់ត្រឹមហ្នឹងអញ្ចឹងយើងប្រឹងតស៊ូយើងប្រឹងធ្វើការយើងប្រឹងលះបង់ដើម្បីខ្លួនឯងឲ្យច្រើនទៅយើងឈប់លះបង់ដើម្បីគេទៅព្រោះថាមួយជីវិតហ្នឹងលះបង់ដើម្បីគេច្រើនពេកហើយហ្នឹងប៉ុន្តែគេមើលមិនតែឃើញផងអញ្ចឹងកុំឲ្យអាណាមើលឃើញអញមិនដឹងអញត្រូវតែជួយអញលះបង់ដើម្បីខ្លួនអញម្ដងណាប្រឹងប្រែងដើម្បីខ្លួនឯងម្ដងនឹងជីវិតរបស់យើងនឹងល្អជីវិតរបស់យើងនឹងជោគជ័យត្រឡប់មកវិញបាទហើយបើយើងអាឡែងទៅជួយគេយើងអាឡែងទៅលះបង់ដើម្បីគេដូចរាល់ថ្ងៃនេះមានអាណាមកជួយយើងវិញចឹងវោកវិញចឹងវោកវេទនាវោកមានកម្មដោយសារអីអាជួយគេហ្នឹងណាបើកាត់អាជួយគេហ្នឹងចេញអ្នកដែលកើតឆ្នាំវោកគឺថ្កុំថ្កើងរងរឿងហើយលែងមានភ័យលែងមានព្រួយអីតទៅទៀតអញ្ចឹងអ្នកកើតឆ្នាំវោកដូចខ្ញុំបានជម្រាបប្រាប់លោកស្រីអញ្ចឹងថាវាមានបញ្ហាបែបហ្នឹងវាអត់មានអីលើពីហ្នឹងវាអញ្ចឹងបាទអញ្ចឹងកុំឲ្យវាអញ្ចឹងទៀតកុំខ្វល់មួយអ្នកដតីណាទី1កុំរត់ញៀតទី2អ្នកកើតឆ្នាំវោកមិនបាច់អាណិតគេទេទី3អាណិតខ្លួនឯងទៅឈប់អាណិតគេណាកុំរាប់ញៀតមិនបាច់រាប់ទេអាណាក៏កុំរាប់ដែរព្រោះញៀតដែលយើងរាប់ភាគច្រើនមិនដែលនាំសុកដាក់យើងផងនាំទៅទុកហើយចង្រៃមិនដែលជួយយើងផងរករឿងយើងរហូតហើយកុំអាណិតគេអាណិតធ្វើអីឲ្យលុយគេខ្ចីគេមិនដែលសងផងធ្វើគុណបានទុកហើយអាណិតខ្លួនឯងអាណិតរបៀបម៉េចខ្លួនឯងចង់ស៊ីចង់ចុកចង់ធ្វើអីមួយអត់ហ៊ានចំណាយអត់ហ៊ានលះបង់ទេប៉ុន្តែបើគេអ្នកដតីយើងលះបង់ដើម្បីគេច្រើនពេកអត់លះបង់ដើម្បីខ្លួនឯងផង
ចឹងយើងជួយខ្លួនយើងលះបង់ដើម្បីខ្លួនយើងទៅចឹងអ្នកដែលកើតឆ្នាំវោកដល់ពេលណាបងប្អូនណាបាទហើយអ្នកដែលកើតឆ្នាំវោកទាំងឡាយយើងឆ្ងល់ហេតុអីបានអត់មានលៀបចូលហេតុអីបានអត់មានសេចក្តីល្អចូលហេតុអីបានធ្វើអីវាចិត្តទៅនឹងជោគជ័យហើយវាមិនជោគជ័យដោយសារតែអ្នកកើតឆ្នាំវោកទាំងអស់ហ្នឹងវាកំពុងតែឆុងហើយយើងអត់បានកាត់ឆុងចេញបានត្រឹមត្រូវអីខ្ជិលកាត់ណាសល់ពេលតែប្រហែលខែទៀតទេចូលដល់ឆ្នាំថ្មីផុតឆុងអាប្រហែលខែហ្នឹងអត់ស៊ីទេអីអាប្រហែលខែហ្នឹងអត់សងលុយធនាគារទេអីអាប្រហែលខែហ្នឹងអត់រកស៊ីទេអីហើយបើប្រហែលខែហ្នឹងអត់ស៊ីទេអត់សងធនាគារទេអាហ្នឹងមិនបាច់កាត់ឆុងចេញទេហើយបើប្រហែលខែនៅស៊ីនៅសងធនាគារនៅចំណាយនៅរកស៊ីអាហ្នឹងកាត់ឆុងចេញទៅដើម្បីនាំលៀបដើម្បីនាំសំណាងដើម្បីរកស៊ីមានបានដើម្បីកាក់កបកាលណាយើងកាត់ឆុងគឺស្មើនឹងយើងកាត់ឲ្យអស់ឆុងហើយយើងអស់ឆុងហើយយើងហេងនៅឆ្នាំក្រោយទៀតនោះព្រោះឆ្នាំវោកនៅក្នុងឆ្នាំ2026ឆ្នាំវោកក៏ជាឆ្នាំមួយដែលរាសីឡើងខ្លាំងដែរបន្ទាប់ពីឆ្នាំខាលអញ្ចឹងយើងកាត់ឆុងចេញទៅណាចឹងរឿងកាត់ឆុងនេះយើងមិនមែនចេះតែកាត់ទេយើងកាត់ត្រឹមត្រូវតាមក្បួនតាមຂະຫນាតបងប្អូនខ្លះកាត់ដែរកាត់តាំងដើមឆ្នាំកាត់អីនៅក្រដដែលកាត់អីពិបាកដែរអានឹងកាត់មិនត្រឹមត្រូវប៉ុន្តែបើយើងកាត់ហើយយើងល្អយើងលែងពិបាកហើយប៉ុន្តែបើកាត់មិនត្រូវអញ្ចឹងហើយមិនមកសួរខ្ញុំថាអូលោកគ្រូមហាជុំខ្ញុំកាត់ឆុងហើយអីហើយមិនក៏មិនអញ្ចឹងខ្ញុំកាត់ត្រូវអត់ហេត្រូវមិនត្រូវអ្នកឯងឲ្យចម្លើយខ្លួនឯងទៅណាបើកាត់ឲ្យអ្នកឯងរកស៊ីមានបានអ្នកឯងកាក់កបជោគជ័យធ្វើអីបានលក់ដីដាច់រកស៊ីបានហ្នឹងអ្នកឯងកាត់ត្រូវហើយបើអ្នកឯងកាត់អីនៅតែលំបាកនៅតែវេទនាដដែលហ្នឹងកាត់មិនត្រូវទេអញ្ចឹងបានថាឲ្យលោកអ្នកកាត់ឆុងចេញឲ្យបានត្រឹមត្រូវទៅហើយអ្នកដែលជឿជាក់លោកគ្រូមហាជុំអាចមកកាត់ឆុងមួយគ្រូមហាជុំបានខ្ញុំកាត់ជូនណាអ្នកនៅខេត្តមិនបានមកផ្ទាល់យើងមានប្រដាប់កាត់ឆុងផ្ញើយកទៅជូនធ្វើតាមខ្ញុំទៅអ្នកនៅស្រុកក្រៅមិនមកទេក៏កាត់ឆុងបានដែរបាទគឺល្អជោគជ័យហើយនឹងរីកចម្រើនត្រឡប់មកវិញណាបាទហើយអ្នកដែលកើតឆ្នាំវោកណាចង់ឲ្យឆ្នាំ2026មានលៀបមានជ័យសុខសប្បាយចង់ឲ្យហេងពីឥឡូវទៅបងប្អូនត្រូវមានរូបប៉ប៉ែយកដាក់ផ្ទះប៉ប៉ែគឺសំខាន់ណាបងប្អូនប៉ប៉ែជោគលៀបណាប៉ប៉ែកាត់ឆុងប៉ប៉ែលើករាសីប៉ប៉ែនាំហេងនៅក្នុងឆ្នាំ2026ចឹងប៉ប៉ែនេះគឺយើងទាំងអស់គ្នាយើងមិនចេះយកទៅដាក់ទេលោកគ្រូប្រកាសថាប៉ប៉ែគឺលក់ពេញអនឡាញគេលក់ពេញអនឡាញលក់ទៅសួរប៉ប៉ែនឹងមានបានប្រសិទ្ធភាពត្រឹមត្រូវដែរឬអត់ប៉ប៉ែនឹងមានការធ្វើត្រឹមត្រូវតាមក្បួនឬអត់ចម្លើយឆ្លើយថាអត់មានទេចឹងតើប៉ប៉ែនឹងធ្វើការប្រសិទ្ធភាពត្រឹមត្រូវតាមក្បួនតាមຂະຫນាត់យ៉ាងពិតប្រាកដចឹងបានជាខ្ញុំលោកគ្រូមហាជុំប៉ប៉ែខ្ញុំភ័យគេលោកបងប្អូនអត់រកប៉ប៉ែណាមិនល្អឲ្យដាក់ប៉ប៉ែស្រាប់យកប៉ប៉ែណាមិនល្អចំរបស់មិនល្អទៅដាក់ទៅកាន់តែវេទនាលើដើមបន្ទោសខ្ញុំចឹងខ្ញុំរៀបចំនៅប៉ប៉ែនេះយកជូនលោកអ្នកចឹងលោកអ្នកណាចង់ឲ្យហេងចង់ឲ្យកាក់កបចង់ឲ្យមានលៀបមានជ័យពីឥឡូវទៅរ៉ូស៊ីមានបានលក់ដូរដាច់សុខសប្បាយលែងឆុងនាំលៀបនាំសំណាងពីឥឡូវរហូតដល់ឆ្នាំ2026ឆ្នាំពេញបងប្អូនជាវប៉ប៉ែនេះយកទៅដាក់បាទដាក់ឲ្យបងប្អូនហេងហើយបងប្អូនលែងឆុងហើយបងប្អូនមានលៀបមានសំណាងហើយណាបងប្អូនយកទៅដាក់ទៅបងប្អូនជោគជ័យព្រោះសัตว์នេះសัตว์ចម្រើនជោគលៀបសัตว์នាំលៀបនាំសំណាងចឹងជាវប៉ប៉ែនេះទៅគឺបងប្អូនហេងគឺបងប្អូននឹងល្អចឹងអត់មានច្រើនទេបាទមានតែប្រហែល50គូចឹងបងប្អូនចង់បានក៏បានទៅមិនចង់បានទេក៏ទៅតាមនឹងទៅអត់មានមកប្រម៉ូសិនមកអីទេណាជំរាបជូនដល់លោកអ្នកដោយផ្ទាល់អញ្ចឹងត្មងអញ្ចឹងលោកអ្នកណាចង់បានលោកអ្នកក៏ជាវទៅអញ្ចឹងអ្នកដែលកើតឆ្នាំវោកលេខសំណាងលេខ553ពណ៌សំណាងពណ៌លឿងឲ្យហេងឲ្យកាក់កបឲ្យមានលៀបមានជ័យហើយអ្នកដែលកើតឆ្នាំកុលក្តីអ្នកដែលកើតឆ្នាំអីក៏ដោយចង់ឲ្យមានលៀបចង់ឲ្យមានសំណាងបងប្អូនអាចជាវខ្សែដៃនេះយកទៅពាក់បានណាខ្សែដៃនេះគេហៅខ្សែដៃស្រូបលុយដោះបំណុលអានេះគេហៅខ្សែដៃ5ធាតុណានេះគេហៅខ្សែដៃ5ធាតុនេះបងប្អូនឃើញត្បូងធម្មជាតិសុទ្ធ 100% ហើយនេះខ្សែដៃយុគ9អញ្ចឹងខ្សែដៃនេះពាក់ជាមួយគ្នាជាគូគេហៅស្រូបលុយដោះបំណុលពាក់ឲ្យនាំលៀបនាំជ័យពាក់ឲ្យសុខសប្បាយពាក់ឲ្យហេងណាតិចចិត្តហើយត្បូងនេះគេហៅត្បូងធម្មជាតិពាក់មិនស្លេកពាក់មិនហើពណ៌ណាបើបងប្អូនចង់បានបងប្អូនអាចជាវយកទៅពាក់បានខ្សែដៃនេះបាទបកាយស័ក្តិសិទ្ធណាស្រូបលុយដោះបំណុលហេងកាក់កបនាំលៀបនាំជ័យបងប្អូនណាបាទណែនាំប៉ុណ្ណឹងបងប្អូនចង់បានអាចជាវបានខ្សែដៃនេះហើយអ្នកដែលធ្លាប់ពាក់នៅខ្សែដៃឈុត VIP ត្បូងធម្មជាតិនេះលោកអ្នកប្រកាសជាដឹងអំពីគុណភាពដឹងអំពីគេហៅថាហេងត្រឡប់មកវិញហើយបាទអញ្ចឹងសូមជូនពរឲ្យបានកាក់កបទាំងអស់គ្នាណាបងប្អូនណាបាទអញ្ចឹងអរគុណសម្រាប់អ្នកដែលកើតឆ្នាំវោកសូមខមមិនលេខសំណាងលេខ553ចំណែកពណ៌សំណាងគឺពណ៌លឿងហើយឆ្នាំដែលរាសីឡើងបន្តទៀតបងប្អូនកូនក្មួយគឺឆ្នាំកុលបាទ
ឆ្នាំកុលនៅចុងខែនេះក៏រាសីរបស់លោកអ្នកក៏ឡើងដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលលេខសំណាងលេខ151ចំណែកពណ៌សំណាងពណ៌ត្រាវលោកអ្នកដែលកើតឆ្នាំកុលខមមិនលេខសំណាងលេខ151ចំណែកពណ៌សំណាងពណ៌ត្រាវរាសីរបស់លោកអ្នកឡើងខ្លាំងនៅចុងខែតុលាឆ្នាំ2025នេះនៅចុងខែតុលាឆ្នាំ2025នេះលោកអ្នកដែលកើតឆ្នាំកុលគឺរាសីរបស់លោកអ្នកឡើងខ្លាំងឃើញឡើងណាបងប្អូនណាព្រោះឆុងមួយឆ្នាំពេញហើយអ្នកកើតឆ្នាំកុលឆុងមួយឆ្នាំពេញព្រោះឆ្នាំ2025នេះគឺជាឆ្នាំមួយដែលឆ្នាំកុលត្រូវប៉ះឆុងខ្លាំងត្មងនៅក្នុងឆ្នាំ2025គឺអត់មានលៀបអត់មានជ័យអត់ហេងសូម្បីតែបន្តិចចូលមកទេអ្នកកើតឆ្នាំកុលឈឺហើយអត់សុបាយចិត្តហើយអត់រីករាយហើយមានបញ្ហាមានឧបសគ្គមកទៀតដោយសារអ្នកដែលកើតឆ្នាំកុលហ្នឹងគឺវាឆុងអញ្ចឹងអត់មានល្អទេតែឆុងអត់ល្អទេឃើញទេបាទប៉ុន្តែបើកូនសិស្សលោកគ្រូមហាជុំគេអត់ឆុងទេព្រោះគេបានកាត់ឆុងចេញយ៉ាងត្រឹមត្រូវហើយកូនសិស្សខ្ញុំកាត់ឆុងចេញហើយហេងហើយកាក់កបហើយអត់មានបញ្ហាអត់មានឧបសគ្គអីទៀតទេប៉ុន្តែនៅតែបងប្អូនមួយចំនួនណាបាទដែលលោកអត់ទាន់បានកាត់ឆុងចេញអញ្ចឹងលោកអត់ទាន់បានកាត់ឆុងចេញលោកកាត់ឆុងអត់បានត្រឹមត្រូវគឺអត់ទាន់បានលៀបអត់ទាន់បានជ័យទៅចូលមកទេម្នាក់នោះអញ្ចឹងបែរថាយើងត្រូវតែកាត់ឆុងចេញកាត់ទី1កាត់ឲ្យអស់ឆុងនៅក្នុងឆ្នាំ2025ហ្នឹងកាលណាយើងអស់ឆុងហើយទី2ឆ្នាំ2026យើងឡើងមានស្អីជាពាក់ចពិនជាប់ហើយយើងហេងយើងកាក់កបហើយនៅក្នុងឆ្នាំ2026ចឹងយើងកាត់ឆុងឲ្យអស់ឆុងទៅចូលឆ្នាំ2026យើងហេងហើយបាទយើងកាក់កបយើងមានលុយជួយគេទៀតហើយព្រោះឥឡូវអស់លុយជួយគេហើយព្រោះជួយគេរួចហើយជួយគេឡើងអស់ពីខ្លួនហើយអ្នកកើតឆ្នាំកុលនឹងនោះព្រោះអ្នកកើតឆ្នាំកុលមួយជីវិតបងប្អូនកូនក្មួយត្រូវដឹងថាមួយជីវិតជួយតែគេទេលះបង់ដើម្បីតែគេទេប៉ុន្តែមិនដែលជួយខ្លួនឯងមិនដែលលះបង់ខ្លួនឯងទេជួយបងជួយប្អូនជួយកូនជួយក្មួយជួយមិត្តជួយភ័ក្រជួយម្នាក់ជួយខ្លាំងជួយគេឲ្យដល់ពេលចុងក្រោយឯងអ្នកខុសណ៎ពេលតែគេមានទុកឃើញអ្នកឆ្នាំកុលជួយគេប៉ុន្តែអ្នកកើតឆ្នាំកុលមានទុកគ្មានអាណាមកចិត្តទេណាចឹងអ្នកដែលកើតឆ្នាំកុលនឹងមួយជីវិតឆ្លាតប៉ាកែប៉ុន្តែល្ងងអារឿងជួយគេនឹងមួយអារឿងអាណិតគេអារឿងស្រឡាញ់គេនឹងមួយជីវិតណាហើយបើឲ្យលុយគេខ្ចីគេអត់សងទេបងប្អូនហើយបើរឿងថាជួយគេយកអាសាគេទាំងកម្លាំងចិត្តទាំងកម្លាំងកាយទាំងកម្លាំងលុយជួយគេគ្រប់យ៉ាងដល់ពេលយើងមានបញ្ហាអត់មានអាណាមកគិតទេហើយមួយជីវិតជួបតែរឿងខកបំណងរហូតអ្នកកើតឆ្នាំកុលជួបតែរឿងខកបំណងរហូតចង់បាន5មកទៅ3ចង់បាន3មកទៅ1ថាវាមិនដូចចិត្តវាមិនដូចក្តីបំណងដែលយើងត្រូវយើងប៉ងប្រាថ្នាណាអ្នកកើតឆ្នាំកុលជួបតែរឿងខកចិត្តហើយមួយជីវិតគេហៅថាពាក្យខ្មែរគេថាមានទៅមានមកចំណែកអាអ្នកកើតឆ្នាំកុលមិនដែលមានមកមានទៅជួយគេរហូតគេមិនដែលជួយយើងវិញផងហើយធ្វើល្អរហូតគេមើលមិនដែលឃើញទេប៉ុន្តែបើខុសគេឃើញលឿនណពេលខ្លះមិនទាំងខុសផងក៏គេថាយើងខុសដែរហើយអ្នកដែលកើតឆ្នាំកុលបងប្អូនកូនក្មួយរាល់ថ្ងៃនេះបេះដូងខ្ទេចខ្ទាំមកហើយអត់មានចង់បានអ្វីអត់មានប្រាថ្នាចង់បានអីក្រៅតែពីថាឲ្យគេយល់ចិត្តទេឲ្យអ្នកជុំវិញខ្លួនវាយល់ចិត្តបាទយល់ចិត្តយ៉ាងម៉េចឲ្យយល់ចិត្តថាណោហែងកើតឆ្នាំកុលហ្នឹងហែងលះបង់ដើម្បីក្រុមគ្រួសារច្រើនណាហែងលះបង់ដើម្បីអញច្រើនណាអញអរគុណឯងអញអណិតដែរហែងមិនហើយអីហើយបើបានតែគេនិយាយប៉ុណ្ណឹងអ្នកកើតឆ្នាំកុលសឹងថាងាប់ល្ងាចហ្នឹងក៏បិទភ្នែកចិត្តដែរប៉ុន្តែគ្មានអាណាមើលឃើញមួយជីវិតចាំតែខុសអ្នកកើតឆ្នាំកុលគឺបែបហ្នឹងណាបងប្អូនអញ្ចឹងឥឡូវអ្នកកើតឆ្នាំកុលណាចាប់ពីថ្ងៃហ្នឹងទៅរាសីយើងឡើងឆ្នាំ2026អញលែងឆុងអញឈប់ខ្វល់ពីអាណាទាំងអស់ឈប់ខ្វល់សុខចិត្តធ្វើមនុស្សអាត្មានិយមហើយបើធ្វើមនុស្សល្អគេមិនដែលខ្វល់ផងឥឡូវរៀនធ្វើមនុស្សអាត្មានិយមណាណាថាមិនថាទៅណានិយាយអីនិយាយទៅគឺវាអញ្ចឹងអ្នកដែលកើតឆ្នាំកុលខ្ញុំសូមជម្រាបជូនដល់លោកអ្នកជាឱឡារិកថាគឺបើសិនជាយើងចេះជួយខ្លួនឯងឲ្យច្រើនណាឈប់គិតពីគេបែបជីវិតយើងវារៀងធំថ្កើងបាទអញ្ចឹងអ្នកដែលកើតឆ្នាំកុលខ្ញុំសូមជម្រាបជូនបងប្អូនថាយើងកំពុងតែឆុងចឹងសម្រាប់អ្នកដែលបានកាត់ឆុងហើយគឺគេហេងហើយកូនសិស្សគ្រូមហាជុំគេកាត់ត្រឹមត្រូវហើយអ្នកខ្លះគាត់កាត់ដែរប៉ុន្តែកាត់មិនត្រូវហើយរហេងណាឃើញហើយអ្នកខ្លះមិនកាត់តែហ្មងអញខ្ជិលកាត់ចឹងពុកវេទនាចឹងត្រូវកាត់ឆុងចេញឲ្យបានត្រឹមត្រូវតាមក្បួនតាមខ្នាតទៅបងប្អូនហេងហើយលែងមានបញ្ហាហើយលែងមានឧបសគ្គអញ្ចឹងយើងកាត់ឆុងចេញយើងហេងយើងលែងមានបញ្ហាយើងមានឧបសគ្គយើងលែងមានឧបសគ្គហើយយើងល្អអញ្ចឹងខ្ញុំទៅកាត់មិនទៅគ្រូអ្នកនៅពេញមកជួបលោកគ្រូទៅលោកគ្រូកាត់ជូនហើយបើអ្នកនៅតាមខេត្តមិនបាច់មកទេឆ្ងាយអាចទំនាក់ទំនងយកប្រដាប់កាត់ឆុងនេះពីខ្ញុំយកទៅកាត់ឆុងដោយខ្លួនឯងបានខ្ញុំនៅអាមេរិកខ្ញុំនៅកាណាដាខ្ញុំនៅអូស្ត្រាលីខ្ញុំនៅប្រាំងខ្ញុំនៅកូរ៉េខ្ញុំកាត់មិនទៅមិនទេ
អត់មានត្រូវកាត់មិនទេឆាតចូលពេកតំណែងតំណងកូនចៅខ្ញុំគេណែនាំអំពីរបៀបនៅក្នុងការកាត់យើងអាចកាត់បានទៀតកាត់ហើយយើងហេងយើងកាក់កបយើងរីកចម្រើនយើងលែងឆុងយើងមានលៀបមានជ័យហើយចូលដល់ឆ្នាំ2026ឆ្នាំកុលជាឆ្នាំមួយដែលរាសីឡើងខ្លាំងទៀតបន្ទាប់ពីមួយម៉ែអញ្ចឹងមួយម៉ែក៏រាសីឡើងហើយកុលក៏ឡើងអញ្ចឹងហេតុអីបានកុលឡើងបន្ទាប់ពីមួយម៉ែព្រោះមួយម៉ែគឺជាឆ្នាំទី1ដែលរាសីឡើងខ្លាំងនៅក្នុងឆ្នាំ2026អញ្ចឹងបានគេឲ្យយករូបមួយម៉ែសត្វប្រពែហ្នឹងយកមកដាក់នៅក្នុងផ្ទះដើម្បីនាំលៀបនាំជ័យដើម្បីឲ្យហេងដើម្បីឲ្យកាក់កបអញ្ចឹងអ្នកដែលកើតឆ្នាំមួយម៉ែរាសីឡើងអញ្ចឹងបានគេឲ្យយករូបប្រពែដាក់ផ្ទះហ្នឹងអញ្ចឹងអ្នកដែលកើតឆ្នាំកុលបើចង់ឲ្យរាសីឡើងខ្លាំងលៀបជ័យត្រូវមានរូបប្រពែដាក់ផ្ទះចឹងដាក់ផ្ទះឲ្យកាក់កបរីកចម្រើនចឹងរូបប្រពែដែលកូនចៅទាំងអស់គ្នាត្រូវយកទៅដាក់នៅក្នុងផ្ទះនៅក្នុងឆ្នាំ2026ហ្នឹងណាបងប្អូនកូនក្មួយមិនមែនចេះតែយករូបប្រពែទៅផ្ដេសទៅផ្ដាស់យកទៅដាក់ទេគឺទាល់តែរូបប្រពែហ្នឹងត្រឹមត្រូវតាមក្បួនតាមຂ្នាតមានការប្រសិទ្ធិមានការពលីការត្រឹមត្រូវប្រសាបនៅរឿងអាក្រក់ចូលមកទៀតចឹងណាខ្ញុំមានការព្រួយបារម្ភខ្ញុំក្រែងលោថាលោកគ្រូមហាជុំណែនាំឲ្យបងប្អូនកូនក្មួយប្រើរូបប្រពែបងប្អូនលឺអញ្ចឹងអ្នកលក់ក៏ចិត្តតែលក់ទៅផ្ដេសទៅផ្ដាស់ទៅវាអត់ត្រូវយកទៅដាក់ទៅវាអត់ហេងអញ្ចឹងខ្ញុំបានរៀបចំរូបប្រពែជូនបងប្អូនអញ្ចឹងបងប្អូនណាចង់បានបងប្អូនអាចជាវពីលោកគ្រូបាននេះព្រោះខ្ញុំធ្វើឡើងត្រឹមត្រូវតាមក្បួនតាមຂ្នាតមានការប្រសិទ្ធិបលីការត្រឹមត្រូវណាយកទៅប្រើទៅហើយខាងក្រោមនេះខ្ញុំមានសរសេរឈ្មោះខ្ញុំឲ្យលោកគ្រូមហាជុំនេះឃើញដើម្បីកុំឲ្យបងប្អូនច្រឡំយកបោះគេទៅច្រឡំបោះលោកគ្រូណាអញ្ចឹងនេះគឺជាប្រពែមាសប្រពែប្រាក់ប្រពែលៀបប្រពែជ័យសុខសប្បាយបងប្អូនយកទៅដាក់បងប្អូនរស់ស៊ីមានបានបងប្អូនកាក់កបបងប្អូនចម្រើនរុងរឿងនេះណាបាទហើយកាត់ឆុងលើករាសីទៀតនាំលៀបនាំសំណាងអញ្ចឹងបងប្អូនប្រញាប់ជាវប្រពែមាសនេះយកទៅដាក់ទៅបងប្អូនចម្រុងចម្រើនហ្នឹងបងប្អូនកាក់កបជាវយកទៅដាក់ទៅណាហើយខ្ញុំអត់មានច្រើនខ្ញុំមានតែ50គូទេបងប្អូនណាចង់ជាវក៏ជាវទៅបងប្អូនណាមិនចង់ជាវទៅក៏ជារឿងរបស់បងប្អូនបាទព្រោះយើងអត់មានច្រើនអញ្ចឹងយើងរៀងរឹកតិចទេមែនទេបាទជាវយកទៅហើយអ្នកដែលកើតឆ្នាំកុលរាសីឡើងនៅចុងខែ10ហ្នឹងណាបាទរាសីឡើងខ្លាំងធ្វើអ្វីក៏បានកាក់កបធ្វើអ្វីក៏បានជោគជ័យធ្វើអីក៏ហេងដែរអញ្ចឹងអ្នកដែលកើតឆ្នាំកុលលេខសំណាងគឺលេខ151ចំណែកពណ៌សំណាងគឺពណ៌ត្រាវលោកអ្នកណាបាទចង់ឲ្យមានរិទ្ធមានអំណាចមានដេកជះចង់ឲ្យខ្លាយទៅជាស្រីស្អាតចង់ឲ្យខ្លាយទៅជាស្រីមួយចិត្តដាច់ស្រីស្អាតហើយចរិតស្រីស្អាតណាបាទមានគុណភាពមានតម្លៃកុំឲ្យគេមើងងាយកុំឲ្យគេធ្វើបាបយើងណាជាវខ្សែដៃនេះយកទៅពាក់ខ្សែដៃនេះគេហៅខ្សែដៃស្រូបលុយដោះបំណុលខ្សែដៃយុគ9នេះមានពណ៌ស្វាយនេះគេហៅខ្សែដៃយុគ9ចំណែកនេះខ្សែដៃ5ធាតុពាក់កាត់ឆុងលើករាសីពាក់ឲ្យកាត់ឆុងលើករាសីហើយដាក់យុគ9នេះចូលទៀតធ្វើឲ្យយើងមានអំណាចដេកជះអញជាស្រីខ្លាំងអញជាស្រីរឹងមាំអញឈ្នះអស់មានសត្រូវធ្វើអីក៏បានកាក់កបលុយចូលណាសត្រូវទាំងឡាយដែលមកចំណែននិន្ទាឈ្នាននេះនិយាយឌៀមដាំប្រឆិតប្រឈៀងធ្វើបាបយើងគៀបសង្កត់យើងមិនឲ្យតម្លៃយើងអ្នកឯងនឹងបាក់បោកខ្លោបខ្លាចអញ្ចឹងបងប្អូនជាវនៅខ្សែដៃនេះយកទៅពាក់ឲ្យមានលៀបមានជ័យណាយកទៅពាក់សូម្បីខ្ញុំក៏ពាក់បានដែរនេះបងប្អូនណាឃើញដែរប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យនារីពាក់បងប្អូនបាទនេះណាស្អាតណាបាទពាក់ទៅដៃតូចក៏ពាក់បានដៃធំក៏ពាក់បានដែរបងប្អូនជាវខ្សែដៃយកទៅពាក់ផងណាបាទហើយបើចង់បានឆាតចូលពេកទៅណាយើងអត់មានច្រើនទេមានតែប៉ុណ្្នឹងទេខ្សែដៃនេះបាទត្បូងធម្មជាតិ 100% ណាពាក់មិនហើពណ៌ពាក់មិនខូចគុណភាពចឹងជូនពរណាបងប្អូនជោគជ័យណាបើចង់បានប្រពែអានឹងឆាតចូលពេកទៅហើយអ្នកដែលកើតឆ្នាំកុលលេងឆុងហេងហើយលេខសំណាងលេខ151ណាចំណែកពណ៌សំណាងពណ៌ត្រាវអញ្ចឹងខ្ញុំអរគុណប៉ុណ្្នឹងចោះបាទអរគុណច្រើនហើយថ្ងៃនេះខ្ញុំ live 2 ដងណាបងប្អូនណាសូមអភ័យទោស live ពីមុន live អត់ចប់ទេវាដាច់ទៅឥឡូវមក live បន្តទៀតពេលខ្លះពាក្យសម្ដីអីនិយាយទៅគេលោមិនច្បាស់មិនលាស់អីក៏សូមការខន្តីអភ័យទោសពីលោកអ្នកផងថ្ងៃនេះសូមការអធិស្ឋានព្រោះអត់បានឆ្លើយសំណួររបស់លោកអ្នកទេគឺខ្ញុំនិយាយយកតែហ្មងអញ្ចឹងអត់បានមើល comment ទេអញ្ចឹងសូមអរគុណឱកាសក្រោយខ្ញុំនឹង live ឆ្លើយសំណួរលោកអ្នកអរគុណជូនពរសុខសប្បាយ